ารัตถะวิปัสสกภิกขุสมัยพระบรมศาสดาตรงคงในក្នុងวัดจิตตปุญจิตกรงสาวัตถีมีปุพพิกขุประมาณ500องค์โจตะกวลดำใบส้มเรียนพระกรรมฐานกาบุក្នុងព្រះសាសនានេះខ្លឹមសារដែលសំខាន់បំផុតគឺការប្រតិបត្តិកម្មដ្ឋានទាំងឡាយទីតានោះអ្នកអវសោទាំងឡាយខ្ញុំកណាយល់ឃើញថាការបួសក្នុងព្រះសាសនានេះបើមិនប្រតិបត្តិកម្មដ្ឋានដូចជាគ្មានខ្លឹមសារអ្វីទេនេះគឺជាការបិទហើយអវសោការបួសចេញចាកកាមរិគៈទាំងឡាយត្រូវអាស្រ័យព្រះកម្មដ្ឋានយ៉ាងពិតប្រាកដបើយ៉ាងនេះមានតែពួកយើងគប្បីនាំគ្នាចូលគាល់ព្រះពុទ្ធបរមគ្រូសូមព្រះអង្គរៀនព្រះកម្មដ្ឋានហើយសឹមនាំគ្នាចូលព្រៃល្អទេប្រសើរណាស់កុំបីបងងកាលយូរអីយើងនាំគ្នាចូលគាល់ព្រះបរមគ្រូក្នុងពេលនេះតែម្ដងទៅមែនហើយគ្នាយើងតតកាលពួកភិក្ខុទាំង500អង្គបានចូលទៅគាល់ព្រះពុទ្ធអង្គហើយសូមរៀនព្រះកម្មដ្ឋានទៅតាមអធិស្ឋាននិងនិស្ស័យរៀងៗខ្លួនរួចក៏នាំគ្នាចូលទៅប្រតិបត្តិធម៌ក្នុងព្រៃទៅតាមក្រោមដើមឈើផ្សេងៗគ្នាអ្នកគ្នាយើងភិក្ខុទាំងឡាយនេះសុទ្ធតែជាអ្នកមានសិលបរិសុទ្ធមកនៅក្រោមដើមឈើទាំងនេះដើម្បីប្រតិបត្តិធម៌ហើយពួកយើងមិនគួរនៅលើដើមឈើទាំងនេះទេព្រោះថាភិក្ខុទាំងនេះសុទ្ធតែមានសិលបរិសុទ្ធតោះតោះគ្នាយើងនាំគ្នាចុះទៅអាស្រ័យនៅក្រោមដើមឈើស្មើនឹងលោកមួយរយៈសិនទៅត្បិតលោកមិនអាស្រ័យនៅទីនេះយូរទេណហើយចុះយើងគួរចុះទៅក្រោមទាំងអស់គ្នាហើយណាតោះតោះគ្នាយើងពួកភិក្ខុទាំងនោះបានកន្លែងសំគូហើយមិនចង់និមន្តទៅទីដទៃទៀតឡើយហើយគិតគ្នាថានៅក្នុងទីនេះហើយអាស្រ័យហេតុនេះពួករុក្ខទេវតាមានការលំបាកយ៉ាងខ្លាំងក្នុងការរកទីកន្លែងនៅអាស្រ័យដើមឡើយយើងគិតថាពួកភិក្ខុទាំងនេះនឹងអាស្រ័យនៅក្នុងទីនេះតែក្នុងរយៈពេលខ្លីប៉ុណ្ណោះមានឯណាពេលនេះលោកមិនទៅទីណាសោះបើពួកយើងមានការលំបាកយ៉ាងនេះទៅហើយគួរតែនិមិត្តកាយគួរឲ្យខ្លាចផ្សេងផ្សេងដើម្បីដេញលោកចេញពីទីនេះយ៉ាងម៉េចដែរនេះគឺជាជំរឿនដ៏ល្អជាងគេហើយមែនទេអ្នកទាំងឡាយទេវតាសំដែងអាការៈផ្សេងផ្សេងដែលគួរឲ្យភ័យខ្លាចដល់ភិក្ខុទាំងនោះពួកភិក្ខុទាំងឡាយបានឃើញអាការៈផ្សេងផ្សេងដែលគួរឲ្យភ័យខ្លាចដូច្នេះហើយក៏មិនហ៊ាននៅអាស្រ័យក្នុងទីនោះតទៅទៀតទេហើយបាននាំគ្នាទៅគាល់ព្រះសាស្តាក្រាបទូលរឿងនោះថ្វាយព្រះអង្គទ្រង់ជ្រាបមនាលភិក្ខុទាំងឡាយដំណើរនេះយ៉ាងនឹងឯងអ្នកទាំងឡាយគប្បីចម្រើនមេត្តាចិត្តផ្សាយដល់ពួកទេវតាទាំងនោះផងបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់ព្រះមេត្តាសំដែងធម៌ផ្សាយមេត្តាដល់យើងខ្ញុំព្រះករុណាដោយអនុគ្រោះផងស្ដាប់ណាភិក្ខុទាំងឡាយនេះជាករណីយៈមេត្តាសូត្រដែលអ្នកទាំងឡាយគប្បីចម្រើននិងផ្សាយដល់សព្វសត្វទាំងឡាយព្រះបរមសាស្តាទ្រង់ត្រាស់បញ្ជាឲ្យពួកភិក្ខុទាំងនោះនិមន្តត្រឡប់ទៅបំពេញសមណធម៌ក្នុងទីនោះជាថ្មីម្ដងទៀតហើយទ្រង់បានប្រទាននូវអាវុធគឺករណីយៈមេត្តាសូត្រដល់ភិក្ខុទាំងនោះដើម្បីទុកការពារខ្លួនហើយបានស្វាតឈៀងនៅករណីយៈមេត្តាសូត្រដែលព្រះអង្គទ្រង់ប្រទានឲ្យករណីយៈមដ្ឋកុសលេនយន្តាំងសន្តាំងបតាំងអភិសមេចបុគ្គលគួរចម្រើនមេត្តាចិត្តមិនមានប្រមាណជាធម៌មិនចង្អៀតមិនមានពៀរមិនមានសត្រូវទៅក្នុងលោកទាំងអស់គឺក្នុងខាងលើផងខាងក្រោមផងខាងទៅទាំងគឺត្រង់កណ្ដាលផងពួករុក្ខទេវតាបានស្ដាប់ករណីយៈមេត្តាសូត្រហើយមានចិត្តប្រកបដោយមេត្តាជួយនាំគ្នាថែរក្សាការពារពួកភិក្ខុទាំងនោះមិនឲ្យមានសត្វអ្វីមកបៀតបៀនបានឡើយអូណូនេះពិតជាស្រស់ស្រាយគួរជាទីជ្រះថ្លាណាស់គ្នាយើងគួរក៏បិចម្រើនមេត្តាចិត្តផ្សាយទៅក្នុងទីទាំងពួងដូចគ្នានឹងភិក្ខុទាំងនោះដែរហើយណាសាធុសាធុសាធុសូមភិក្ខុទាំងឡាយចម្រើនក្នុងព្រះសាសនារបស់ព្រះជនស្រីតាមកាលគួរកាលបើភិក្ខុទាំងនោះមានសេនាសនៈសម្រាប់នៅអាស្រ័យដែលជាទីសប្បាយហើយចិត្តក៏មានអារម្មណ៍មូលតែមួយពិចារណាឃើញនៅរូបរាងកាយបីដូចជាភាជនៈដីដែលកើតហើយបែកទៅវិញព្រះសាសនាទ្រង់បានបញ្ចេញព្រះរស្មីទៅដូចជាទ្រង់ប្រថាប់គង់នៅក្នុងទីចំពោះមុខនៃភិក្ខុទាំងនោះហើយទ្រង់ត្រាស់នៅព្រះគាថាដូចនេះបុគ្គលគប្បីដឹងច្បាស់នៅកាយនេះថាដូចជាឆ្នាំងដីគប្បីរក្សាចិត្តនេះឲ្យដូចជាគីរក្សាទ្វានគរគប្បីច្បាំងនឹងមារដោយអាវុធគឺបញ្ញាគប្បីរក្សាទុកនៅធម៌ដែលខ្លួនបានឈ្នះហើយមិនគប្បីជាអ្នកដំអកក្នុងធម៌នោះឡើយសាធុសាធុសាធុបុគ្គលណា
บ้านจำรานเมตตาจิตหายสายดอนเนตดอตีได้เมตตาจิตเนตดอตีนังสายเมตตาจิตตรอลับมาบุญบกุลเนื้ออาศัยขนมตีนาโจเรศาตินุเอาโดยจิปเตะจิตีสโลลันยรบกลุ่นเทวดาขนมตีนุนังเรศาบกุลนุบุญมนุกกะไดอะมนุกกะไดสดใต้สโลลันตีเนื้อตีอาศัยรบกลุ่นเรียงกลุ่นโดยเชนบกุลกูเรศาตีเตียงนุได้เมตตาจิตโจโปรโมชั่นพิเศษปีมัดโฟนไวไฟเริ่มแต่15ดอลลาร์ครึ่งคายปนอกให้ลูกเนี่ยก็อาจจะเริ่มกันจอบอินเทอร์เน็ตติดตามดำเนินการระหว่างลูกเนี่ยจอบไอ้เลยนี่นำไปซองสำนักชนะรางวัลชิ้นชันร่วมเมียนรถจนมาสนา CH33 ปีปอมมาไพ่ใบมาทอฮงนาคลิกมาเลยมาไพ่ปรามซีซีซีปีปอมมาไพ่ใบตู้รศัพท์ไอโฟนดอกบนซีรีหนึ่งพระปราอินเทอร์เน็ตไวไฟจำนวนปีคายชิ้นชันรางวัลมัดโฟนไฟเบอร์ออปติกจมเรื่องจิตติตุกชัดบอมพอดสมจดลูกบุตรงซับสครับรู้จดรูปกันดังดามใบตัวบานวิดีโอจิตติจิตรคลาจิจารติดปีมีกีประทอมีกีประทอน้อมมาจูนดาวิเม็ดโฟน